ថាវិបាលនៃប្រទេសរុស្ស៊ីថ្លែងថាសហរដ្ឋអាមេរិកនិងក្រុមសហភាពអរ៉ុបអាចខ្លាយជាផ្នែកមួយនៃការចរចាសន្តិភាពដើម្បីបញ្ចប់សង្គ្រាមនៅអ៊ុយក្រែននោះទីគណៈអ្នកជំនាញមើខិនថាផែនការសន្តិភាពរបស់ចិនទំនងមិនអាចដើរចេញពីចំណុច0បាននោះទីក្រសួងកាបរទេសនៃប្រទេសរុស្ស៊ីនៅពេលនេះបានច្រានចោលភ្លាមភ្លាមចំពោះសំណើមួយដែលថាដៃគូ ក្រុមហ៊ុនពាណិជ្ជកម្មទាំងឡាយណាដែលមានឥទ្ធិពលទៅលើប្រទេសអ៊ុយក្រែនមិនត្រូវចូលពាក់ព័ន្ធក្នុងដំណើរការសន្តិភាពដើម្បីបញ្ចប់សង្គ្រាមនៅលើទឹកដីអ៊ុយក្រែននោះទេ។ក្រសួងការបរទេសរុស្ស៊ីបានបញ្ជាក់ដូចនេះហើយស្រង់មកចុះផ្សាយនៅក្នុងសេចក្តីថ្លែងការណ៍របស់រុស្ស៊ីនោះគឺដោយសារព័ត៌មានរុស្ស៊ី RIA NOVOSTI ។ អោយចប់ផ្សាយបន្តដោយទស្សនាវដ្តី Newsweek នៃចក្រភពអង់គ្លេសកាលពីថ្ងៃអង្គារទី21មីនានៅក្នុងសេចក្តីថ្លែងការណ៍របស់ក្រសួងកាបរតិរុស៊ីនុបានលើកឡើងថាសហរដ្ឋអាមេរិកចក្រភពអង់គ្លេសអាឡម៉ង់បារាំងនិងប្រទេសដទៃទៀតដែលមានអធិបុលទៅលើអ៊ុយក្រែនមិនអាចខ្លាយទៅជាអ្នកសម្របសម្រួល ឬភាកីនិចកាលចោចាដោយសន្តិភីពពន់នៅក្នុងចំនួនប្រឡាប់អាវុធឬសង្គ្រាមនៅលើទឹកដីអ៊ុយក្រែននោះទីតែពេលនេះវាចូលដល់ជាង2ឆ្នាំទៅហើយនេះកាលពីខែកុម្ភៈឆ្នាំទៅមិញនេះនៅថ្ងៃទី24កុម្ភៈឆ្នាំ2022រុស្ស៊ីលើកតបយ៉ាងសម្បើមលុកលុយប្រតិអ៊ុយក្រែនដោយនៅពេលនេះការបរិយ័តគ្នានៅតែបន្តវាកើតឡើង ជាង2ឆ្នាំមកហើយហើយការប្រយុទ្ធគ្នានៅភ ieck ខံកាយប្រទីសវាមានតាំងពីឆ្នាំ2014មកនោះក្រូយពីរុស្ស៊ីយកគ្រីមៀបាននៅឆ្នាំ2014នោះផងដែរក្រសួងការបរទេសរុស្ស៊ីបានឆ្លើយតបនោះគឺតាមសម្ដាប់មួយរបស់អ្នកការទូតអាឡឺម៉ង់ហ្វុលហ្គង់អ៊ីឈីឈើដែលបានលើកឡើងថាចុងគឺសាររដ្ឋអាមេរិកចក្រភពអង់គ្លេសបារាំងនិងអាឡឺម៉ង់ជាអ្នកសម្របសម្រួល សម្រាប់ពួកបច្ចមប្រតិដើម្បីបង្កើតยุทธសន្តិភាពឬកូកាលក្ខណ្ឌក្នុងការបញ្ចប់សង្គ្រាមនៅលើទឹកដី អ៊ុយក្រែនប្រសុំការបដិសេធរបស់រុស្ស៊ីបានប្រាប់សារព័ត៌មាន RIA Novosti ទីថាជាងផ្លូវការយើងមិនទទួលស្គាល់នូវគំនិតព្រួយបារម្ភដូចនីតិយើងមិនលើកទឹកចិត្តឲ្យពលនេះចូលមកក្នុងការចោទប្រកាន់នីតិហើយអ្វីក្រោយគឺប្រទេសបួននេះជាប្រទេសដែលបង្កឲ្យមានចំនួនមិនត្រឹមតែបង្កឲ្យអ៊ុយក្រែនមានចំនួនជាមួយនឹងរុស្ស៊ីនីតិគឺជាប្រទេសដែលបញ្ខំឲ្យរុស្ស៊ីមានចំនួនជាមួយនឹងប្រទេសទាំងបួននេះ ប៉ោកហៅថាប្រទេសទាំងបួននេះហើយដែលជាអ្នកអះអាងអំពីសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនអ្នកការភៀសអ៊ុយក្រែនដែលបានអោយអ៊ុយក្រែនចង់បន្តការចរចាជាមួយនឹងរុស្ស៊ីឌូទីក្រសួងការបរទេសរបស់ប្រទេសមហាអំណាចនេះបញ្ជាក់ទៀតថាប្រទេសទាំងនោះជាអ្នកគ្រប់គ្រងកំណត់ព្រឹត្តិបណ្ដាំយុទ្ធសន្តិភាពរបស់លោកសាលែនស្គីប្រធានាធិបតីអ៊ុយក្រែនដែលតម្រូវអោយកងទ័ពរុស្ស៊ីទម្លាក់អាវុធចុះ ហើយចោះចាញ់នៅលើសង្គ្រាមរបស់អ៊ុយក្រែនគឺទៅពម្រុយនោះទីប្រទេសទាំងនេះដែលមានសហរដ្ឋអាមេរិកមានអង់គ្លេសមានបារាំងមានអារ៉ាប់ នេះមិនសំម័ងជាអ្នកសម្រាប់សម្រួលអភិក្រិតនោះទេគឺត្រូវតែមិនអនុញ្ញាតដាច់ខាតពួកគេមិនមានផលប្រយោជន៍នៅក្នុងការដោះស្រាយវិបត្តិនេះទេហើយបើពួកគេមានផលប្រយោជន៍គឺផលប្រយោជន៍របស់ពួកគេមានតែធ្វើឲ្យប្រះពាល់ដល់អធិបតេយ្យរបស់រុស្ស៊ីតែប៉ុណ្ណោះតែយ៉ាងនេះក្តីចំពោះអ្នកនាំពាក្យกระทรวงការបរទេសអាមេរិកអណោះ Wing ថ្មីថ្មីនេះបានប្រាប់ Newswikta រុស្ស៊ីនៅតែជាឧបសគ្គ នេះដំណើរការចរចាសន្តិភាពទីរុស្ស៊ីគ្មានចេតនាដើម្បីពន្លត់ទុកចរចានោះទីរុស្ស៊ីមិនអាចបញ្ចប់សង្គ្រាមដោយសង្គ្រាមនោះទីសម្រាប់សហរដ្ឋអាមេរិកចង់ឃើញការចរចាដើម្បីបញ្ចប់សង្គ្រាមជាជាងយកសង្គ្រាមទៅពន្លត់ភ្លើងសង្គ្រាមនៅกระทรวงការបរទេសរបស់អាមេរិកជិង Secret ខ្លាំងការថាដំណើរការសន្តិភាពរបស់ចិនគ្មានអ្វីដែលចម្លែកនោះទី វិក្រន្តតែងជាការផ្ដោតផលប្រយោជន៍របស់ទៅភៀគីរបស់រុស្ស៊ីតែប៉ុណ្ណោះនៅថ្ងៃនេះលោកអាតូនីប្លៃកិនរដ្ឋមន្ត្រីការបរទេសអារ៉េម៉េរិកបានថ្លែងថាទស្សនៈកិច្ចរបស់លោកស៊ីជីងភីងនៅទីក្រុងមូស្គូដោយបានជួបប្រធានាធិបតីរុស្ស៊ីវឡាឌីមៀពូទីនហើយព្យាយាមលើកឡើងអំពីផែនការសន្តិភាព12ចំណុចរបស់ចិននោះវាគ្មាននៃអ្វីនោះទេសំបីតែចំណុចនិយាយអំពីការដកតប របបរុស្ស៊ីដែលអស់ចែងពីអ៊ុយក្រែនក៏ផែនការនោះมันបញ្ជាក់ផងដែរសម្ប័យតែអធិបតេយ្យភាពរបស់អ៊ុយក្រែនក៏គ្មានចំណុចរឹងមាំនឹងច្បាស់លាស់នោះទេ។លោកប្លៃតិនថ្លែងថាការទៅរកតតចរចាតាមការអន្តរងរបស់ចិននោះវាងំតែខូចពេលវេលានិងធ្វើឲ្យរុស្ស៊ីមានពេលដើម្បីបង្រឹងតបរបស់ខ្លួនតែប៉ុណ្ណោះលោកថាផែនការរបស់ចិនវាពុំអាចទៅរួចនោះទេ។យ៉ាងនេះក្តីលោកប្រធាននាយត្រៃអ៊ុយក្រែន លោកលូដមីយ៉ាហ្សេលិនស្គីថ្លែងថាផែនការសន្តិភាពរបស់ចិនយើងមិនទាន់បដិសេធនោះទេប៉ុន្តែយើងចង់សិក្សារួមគ្នាជាមួយចិនថាតើតើអាចចរចបញ្ចូលគ្នាបានដែរឬទេជាមួយនឹងផែនការរបស់អ៊ុយក្រែន10ចំណុចនោះដែលក្នុងនោះអ៊ុយក្រែនលើកឡើងអំពីការដកទ័ពទាំងស្រុងរបស់រុស្ស៊ីចេញពីអ៊ុយក្រែនចេញពីអធិបតេយ្យភាពរបស់អ៊ុយក្រែនការសងការខូចខាតទាំងស្រុង មកឲ្យអ៊ុយក្រែនការកាត់ទោសមេរត់នំរបស់រុស្ស៊ីដែលជាប់ពីរទ្ធិភាពនៃអ៊ុក្រិតកម្មសង្គ្រាមនិងការគ្រប់អធិបតេយភាពទាំងស្រុងរបស់អ៊ុយក្រែនហើយបើចិនអាចដាក់មិជោបានគឺអ៊ុយក្រែនអាចនឹងធ្វើរំលោភតរកតកចចាលូស៊ីជីងភីងដែលបានជួបលោកប្លាឌេមីពូទីននៅវិមាន កំពម្លងលោកថ្លែងបញ្ញុលលោកពូទីនអំពីផែនការសន្តិភាពរបស់ចិននេះដែលលោកថាចិនចង់ឃើញការបញ្ចប់សង្គ្រាមហើយបានឆាប់បំផុតនៅលើទឹកដីអ៊ុយក្រែនចិនចង់ឃើញបတ်ជប់បាញ់គ្នាកើតមានទលំទលាយនៅលើទឹកដីអ៊ុយក្រែនចិនចង់ឃើញការបញ្ឈប់ភ្លាមនៃការដាក់ទណ្ឌកម្ម ឯកតោភ <take babies with chandelion> ីគីណាមួយដែលដាក់ទៅលើប្រទេសរុស្ស៊ីចន្ទហាងថាបើការអាចអនុវត្តបាននឹងចំណុច៣នេះវានឹងទៅរកការពន្ធលុតភ្នកភ្លឹងសឹកក្រៀមនៅលើទឹកដីអ៊ុយក្រែនប៉ុន្តែលោកស៊ីជឹងភីងមិនបានបញ្チェញនៅអ្វីដែលហៅថាការដកតបទាំងស្រុងចេញពីអ៊ុយក្រែននោះទីនៅអ្វីដែលហៅថាអធិបតេយ្យភាពរបស់អ៊ុយក្រែននៅទុំហុំណាកម្រិតណានោះទីតែយ៉ាងណាអ្នក ចំណាញខ្លះមើលឃើញថាចិនចង់ឲ្យភៀគីទាំងពីរសម្រាប់វិលទៅរកចរចាដោយជាចេតនាជាមួយនឹងភៀគីទាំងពីរដូចគឺរុស្ស៊ីនិងអ៊ុយក្រែនគឺត្រូវធ្វើដោយមារៃដើម្បីឲ្យមានដំណើរការចរចាប្រព្រឹត្តទៅហើយឈានទៅដល់ការពន្លត់ភ្នក់លឹងសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនចេះសាឯកទេសាងសង់ផ្ទះត្រជៀកកម្មទទួលសាងសង់ទូតទាំងប្រទេសបើចង់បានផ្ទះត្រជៀកកម្មប្រកបដោយស្តង់ដារគុណភាពបច្ចេកទេសសម័យទំនើប សូមតំណែងតំណងតាមលេខ077 27 27 27 095 48កា8និង068 80កា9 ដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់ៗបទវិភាគកមនុស្សគំលឺក្រុមតាមប្រវត្តិសាស្ត្រសកលសូមចូល subscribe channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ7 info